ជំរាបសួរបងប្អូនទាំងអស់គ្នាបាទជួបគ្នាម្ដងទៀតនៅក្នុងការសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសដែលថ្ងៃនេះដែរខ្ញុំបាទសូមលើកយកclause យកមកសិក្សាទាំងអស់គ្នាគឺ defining relative clauses បាទអឺបងប្អូនប្រកាសជាអ្នកដែលបានសិក្សាប្រកាសជាឆ្ងល់ហើយស្អីទៅ defining relative clauses ពាក្យ clause មួយម៉ាត់ហ្នឹងយើងអាចប្រែខ្មែរបានអនុប្រយោគបាទប្រយោគបន្ទាប់បន្សំអញ្ចឹងណាបាទហើយ clause វាអត់ទាន់មានន័យគ្រប់គ្រាន់ទេវាជា incomplete sense បាទ incomplete sense វាមានន័យអត់ពេញលេញទេបើ sentence យើងថាវា complete sense អឺវាcònផ្ទុយគ្នាអញ្ចឹងបងប្អូនប្រៀបធៀបជាមួយនឹង sentence ណាបាទស្អីទៅ sentence ស្អីទៅប្រយោគគឺជាក្រុមនៃពាក្យ a group of words which consists of subject and verb and complete sense វាមាន subject មាន verb ហើយវាមានអត្ថន័យពេញលេញបាទស្ដាប់បានឧទាហរណ៍ឥឡូវឧទាហរណ៍ថាក្នុង clear នេះមួយគឺថា I eat rice every day អាហ្នឹងវា complete sense ហើយបាទ I eat rice every day វាមានអត្ថន័យគ្រប់គ្រាន់ក៏ប៉ុន្តែអនុប្រយោគនេះវាអត់មានន័យគ្រប់គ្រាន់ទេឧទាហរណ៍ថាwhich I bought in which I bought in ថាកាទៅលេងចិនអីចឹងទៅបាទ which I bought in China ដែលខ្ញុំបានទិញនៅក្នុងប្រទេសចិនអញ្ចឹងអានេះវាអត់មានន័យវាយើងយកទៅនិយាយតែមួយកណាត់ហ្នឹងទៅឲ្យគេស្ដាប់ថាដែលខ្ញុំបានទិញនៅក្នុងប្រទេសចិនក៏គេស្ដាប់អត់បានដែរវាត្រូវការមាននាមមួយនៅខាងមុខដែលយើងពិពណ៌នាអញ្ចឹងហើយបានគេហៅពាក្យហ្នឹងថា relative នេះគឺពាក្យដែលយើងត្រូវយកមក modify ឲ្យបាទខាងក្រោមបងប្អូននឹងឃើញហើយពាក្យហ្នឹងនេះដូចថា which I bought in China ហ្នឹងវាយើងគិតថាស្អីគេដែលយើង bought នៅ China clothes ឬក៏ជា souvenir អញ្ចឹងបើសិនជា clothes ឬក៏ souvenir អានេះវាត្រូវ modify ឲ្យ clothes ឬ souvenir ហ្នឹងឯងអាហ្នឹងយើងហៅវាថាជា relative clauses ពាក្យ defining ដល់ពាក្យ defining បងប្អូនដែលឮពាក្យបងប្អូនចេះពាក្យ definition ទេបាទ definition ការផ្ដល់និយមន័យការពិពណ៌នាអីមួយបាទការពិពណ៌នាអីមួយអញ្ចឹងយើងមើលលម្អិតខាងក្រោមទាំងអស់គ្នាបងប្អូន defining relative clauses specify which or what kind of people or things you are describing ចឹងតកតងនឹង defining relative clauses នេះគឺវាបញ្ជាក់ន័យ specify ធ្វើឲ្យជាក់ច្បាស់ធ្វើអ្វីមួយឲ្យជាក់ច្បាស់អីគេទៅលើអីទៅលើការពិពណ៌នាទៅលើមនុស្សឬក៏វត្ថុណាដែលយើងពិពណ៌នាឥឡូវឧទាហរណ៍ប៉ុន្តែមុននឹងចូលឧទាហរណ៍បងប្អូនគួរមើលពាក្យ that ហើយនឹង which that ហើយ which នេះយើងប្រើបានទាំងមនុស្សទាំងវត្ថុតែចំពោះ who នេះបានតែ people ទេហើយ which ប្រើបានតែសម្រាប់ thing បាទឥឡូវយើងមើលឧទាហរណ៍បាទ I'm a person that love flashy clothes ណាអានេះជាការពណ៌នាបងប្អូនណាពណ៌នាខ្ញុំគឺជាប្រភេទមនុស្សដែលចូលចិត្តសម្លៀកបំពាក់ដែលចាំង see someone who like to stand out in a crowd នាងគឺជាមនុស្សដែលចូលចិត្តលេចធ្លោនៅក្នុងវងមនុស្សណាបង្ហាញការតុបតែងខ្លួនការស្លៀកពាក់ឬក៏ការធ្វើអីការសិក្សារៀនសូត្រចំណេះដឹងអីក៏ដោយគាត់ចូលចិត្តបង្ហាញថាគាត់លេចធ្លោជាងគេអញ្ចឹងបាទអានេះគឺយើង clear ទាំងអស់នេះយើងពណ៌នាអីយើងពណ៌នា someone នេះបាទហើយ clear នេះយើងពណ៌នាអីយើងពណ៌នាពី person I am a person ប្រភេទយ៉ាងម៉េចអាហ្នឹងហើយយើងហៅថាវាជា defining I shop for clothes ខ្ញុំទិញសម្លៀកបំពាក់មិនឲ្យតែសម្លៀកបំពាក់គ្រប់ម៉ូដទិញទេគឺនេះខ្ញុំបាន define ពាក្យនេះ simple and inexpensive ខ្ញុំទិញសម្លៀកបំពាក់ណាដែលវាធម្មតាហើយវាមានតម្លៃសមរម្យថោក I like clothes which don't attract a lot of attention ខ្ញុំចូលចិត្តសម្លៀកបំពាក់នេះពី which រហូតមកបងប្អូន modify ឲ្យ clothes ដែលមិនតាក់ទាញការចាប់អារម្មណ៍ច្រើនពីអ្នកដទៃទេចង់ស្លៀកពាក់អីដែលសាមញ្ញធម្មតា
ok ខ្ញុំសង្ឃឹមថាបងប្អូនយល់របៀបនៃការប្រើប្រាស់ defining relative clause ហើយយើងមានលំហាត់ច្រើននៅខាងក្រោយទៀតបងប្អូនកុំអានទៅណាអឺការសំខាន់ហ្នឹងគឺយើងសិក្សាពីនិយមន័យឧទាហរណ៍ឲ្យបងប្អូនមកធ្វើលំហាត់ថែមខ្ញុំជឿថាចេះច្បាស់នៅក្នុងការប្រើប្រាស់ defining relative clauses បាទឥឡូវយើងមកធ្វើលំហាត់ទាំងអស់គ្នា complete each sentences with that who or which ឥឡូវបងប្អូន that នេះយើង keep ចោលណាយើងដាក់តា who and which ចឹងមកI prefer sale clerk នេះគឺអ្នកលក់បាទចឹងប្រកាសជា who ហើយបើវាជាមនុស្សបងប្អូនណា I'm the kind of person ខ្ញុំជាប្រភេទមនុស្ស who ទៀតមកបាទ who rarely follows fashion ដែលជាមនុស្សកម្រដើរតាម fashion ណាបាទស្លៀកពាក់ទឹកសម័យទំនើបគេហ្នឹងបាទ I hardly ever wear clothes which are trendy ខ្ញុំកម្រស្លៀកពាក់សម្លៀកពាក់ដែលវាទំនើបបាទ trendy ក៏ទំនើបដែរ I know someone ចឹងពីពណ៌នាវាមកបងប្អូន who love expensive clothes some of my friends wear stuff which បាទ wear stuff which is a little too weird វានេះគឺចម្លែកយើងចម្លែកតិច stuff នេះវត្ថុស្មើទៅ thing បាទ I usually buy clothes which are on sale am someone ខ្ញុំគឺជាមនុស្សម្នាក់ដែល who like reading fashion magazines ដែលចូលចិត្តអានទស្សនាវដ្តីផ្នែកខាងសម្លៀកពាក់ទាន់សម័យ I buy shoe បាទ which ទៀតមកបងប្អូនចាក់ date ក៏ត្រូវបាទ which go with lots of different clothing ខ្ញុំចូលចិត្តទិញស្បែកជើងដែលវាស័ក្តិសមជាមួយនឹងសម្លៀកបំពាក់ច្រើនប្រភេទបាទបងប្អូនចេះប្រើទេបាទយើងមានលំហាត់មួយទៀត read the question then complete the response with who that or which and the correct forms of the verb and other word in parentheses នេះបងប្អូនចឹងយើងគ្រាន់តែយកមកពេញ who that ឬក៏ which មកឲ្យផ្សំនេះឲ្យត្រូវមកបាទឥឡូវយើងមើលទាំងអស់គ្នា who is Miss Yang she is the chemistry teacher អញ្ចឹងមនុស្សហើយយើងដាក់ who មកបងប្អូនបាទ who ហើយយើងបញ្ចេញមកបាទ who where ហើយយើងមើល teacher បងប្អូន teacher ម្នាក់អញ្ចឹងយើងថែម s មកបាទ who wears flashy clothes who wear flashy clothes does Marvin buy all types of clothes តើ Marvin ទិញសម្លៀកពាក់គ្រប់ប្រភេទមែន No he doesn't he usually buy clothes អានេះយើងតាក់ទងនឹងវត្ថុអញ្ចឹងយើងដាក់ which មកបងប្អូនហើយផ្សំយើងមើល clothes ជា plural ដាក់ a មក a fashionable so no he doesn't he usually buy clothes which are fashionable I like malls which បាទ mall ជាវត្ថុហើយ which have a lot of store with trendy clothes នេះបងប្អូនគាត់ផ្សំបែបហ្នឹងមកបាទផ្សំបែបហ្នឹងwho is Jennifer so she's a singer យើងដាក់ who មកបងប្អូនបាទយើងឃើញនេះជាមនុស្សអញ្ចឹង who wear ប៉ុន្តែយើងមើល singer ជាម្នាក់អញ្ចឹងថែម s មក who wear weird clothes at her concert សេអស់មកណាបងប្អូនបាទកុំឲ្យវាពេលវេលា take time វែងពេកខ្ញុំកាត់ទៅណា who is Jack so he's that famous designer អញ្ចឹងជាមនុស្សទៀតហើយបងប្អូនដាក់ who មកបាទហើយយើងមើល designer ជា singular អញ្ចឹង who make ទៅថែម s បាទ who make retro clothing what is Weave ហើយ Weave is a website អញ្ចឹងយើងប្រើ which ហើយបាទ which sell ទាំងថែម s ទៀតមក which sell old fashion jewelry បាទ old fashion jewelry អូខេបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងឯងតកតងទៅនឹង defining relative clause ហើយយើងនឹង
បន្តសិក្សា clause មួយទៀតយើងហៅ non defining relative clause សម្រាប់វីដេអូក្រោយបាទសូមអរគុណ